សួស្តីអ្នកទាំងអស់គ្នានេះលីលីនេះគឺមានស្លឹកបៀដែលមានថាមពលធាតុទឹកច្រើនខ្លាំងមែនតើហើយនេះគឺតំណាងឲ្យថាអ្នកទាំងអស់គ្នានៅក្នុងពេលឆាប់ឆាប់ហ្នឹងឬក៏ឥឡូវហ្នឹងក៏ថាបានដែរអ្នកនរគ្នាកំពុងតែជួបនៅថាមពលមួយដែលថាអ្នកនរគ្នាមានអារម្មណ៍មនោសញ្ចេតនាច្រើនជ្រាលជ្រៅឬក៏ខ្លាំងអីចឹងណាដែលអាចថាពិបាកគ្រប់គ្រងប៉ុន្តែហេងវិញហើយវាគឺសុទ្ធតែជាអារម្មណ៍ល្អ okay ថាមពលល្អអារម្មណ៍មនោសញ្ចេតនាល្អនេះគឺស្លឹកពា Ace of Cup ចេញមកមុនគេគឺតំណាងឲ្យថាគឺអ្នកនរគ្នានឹងជួបនៅការចាប់ផ្ដើមថ្មីនៅក្នុងរឿងស្នេហាឬក៏នៅក្នុងខាងផ្លូវចិត្តនឹងប៉ុន្តែភាគច្រើនគឺតំណាងឲ្យស្នេហាហើយនេះគឺនឹងមានមនុស្សច្រើនចូលមកអាចថាអ្នកទាំងអស់គ្នា glow up អ្នកនរគ្នាបានផ្លាស់ប្ដូរអ្នកនរគ្នាបានប្រែប្រួលនៅក្នុងរូបសម្បត្តិនៅក្នុងការគិតរបស់អ្នកនរគ្នាអីមិនចឹងណាឬក៏បានដាច់ស្រឡះពីអ្វីមួយពីមនុស្សម្នាក់មែនតើអីចឹងទៅអញ្ចឹងក៏ធ្វើឲ្យដូចរបៀបថាចេះគឺអ្នកទាំងអស់គ្នាអាចបើកចិត្តទទួលយកអ្នកថ្មីឬក៏មនុស្សម្នាក់ផ្សេងទៀតហើយអញ្ចឹងគឺមិនមែនបើកដល់ពេលបើកអញ្ចឹងទៅមិនមែនមានមនុស្សតែម្នាក់ចូលមកទេគឺមានមនុស្សច្រើនអ្នកចូលមកគឺមានស្លឹកបៀ Seven of Cup ហ្នឹងគឺមានជំរឿឲ្យអ្នកទាំងអស់គ្នារើសហើយគឺនឹងមានមនុស្សប្រុសម្នាក់ដែលមានថាមពលធាតុទឹកគឺ Scorpio, Cancer, Pisces គឺនឹងចូលមកហើយមនុស្សម្នាក់ហ្នឹងគឺជាមនុស្សដែលរៀងចាស់គួរសមអាចមានពុកមាត់ហើយគឺជាមនុស្សដែលមុខកាចហើយនឹងគឺថាមនុស្សម្នាក់ហ្នឹងអាចថាពេលខ្លះគឺចិត្តអាក្រក់ដែរហើយដូចវាមើលទៅមានថាពលមួយដែលបកកែបោកប្រើណាមិនមែនមនុស្សល្ងងទេនិយាយខ្លីមនុស្សដែលចេះបោកប្រើគេ manipulative ប៉ុន្តែហេងវិញគឺជាស្លឹកបៀ king ហើយអត់ចាញ់ខាងប្រសាសន៍អញ្ចឹងគឺជាមនុស្សដែលល្អដែលដូចរបៀបថាចេះគិតចេះមើលពីអារម្មណ៍មនោសញ្ចេតនារបស់អ្នកដទៃដែរនេះនឹងមានមនុស្សបែបហ្នឹងចូលមក ក្នុងជីវិតរបស់អ្នកនរគ្នាខ្ញុំអត់មានគ្រាប់កលាដើម្បីបោះមើលសួរថាគេមានថាមពលអីផ្សេងទៀតប៉ុន្តែហ្នឹងហើយនេះគឺថាមពល Scorpio, Cancer, Pisces នឹងចូលមកហើយខ្ញុំចង់និយាយថាជំរើសដែលអ្នកគ្នាមានហ្នឹងអាចគឺជាជំរើសច្រើនហើយអ្នកទាំងអស់គ្នាអាចត្រូវមើលឲ្យច្បាស់មែនតើថាបែបណាព្រោះអីនេះខ្ញុំឃើញថាអ្នកនរគ្នានឹងគិតមើលព្រោះអីអ្នកនរគ្នាដូចរបៀបថាអាចសប្បាយចិត្តហើយមានមោទនភាពលើខ្លួនឯងដែរអញ្ចឹងណាហ្នឹងហើយដែលថាខ្លួនឯងស្អាតហើយមានជំរើសនៅក្នុងរឿងស្នេហាឬក៏នៅក្នុងរឿងមនុស្សហ្នឹងដែលអ្នកគ្នាអាចរើសយកមនុស្សម្នាក់នៅក្នុងចំណោមមនុស្សជាច្រើនដែលចូលមកហ្នឹងអីចឹងទៅ okay អញ្ចឹងត្រូវមើលមែនតើព្រោះអីរាល់ជំរើសទាំងអស់មិនមែនសុទ្ធតែល្អទេហើយក៏មិនមែនសុទ្ធតែអាក្រក់ដែរអញ្ចឹងអ្នកនរគ្នាអាចត្រូវប្រើញាណរបស់អ្នកនរគ្នានេះគឺអត់ត្រូវប្រើតាមអត់ត្រូវប្រើតែគ្រាប់ភ្នែករបស់អ្នកនរគ្នាដើម្បីកាត់ក្តីឬក៏តិចរបស់អ្នកនរគ្នាគឺប្រើបេះដូងអ្នកនរគ្នាដូចគ្នាដែរដើម្បីធ្វើការកាត់ក្តីពួកអីនេះមើលគឺមានតែដូចថាអត់អាចមើលធ្លុះជាមួយនឹងកែវភ្នែកតែប៉ុណ្ណោះហើយគឺត្រូវការអាចត្រូវការពេលវេលាយូរត្រូវការការស៊ើបអង្កេតមើលបន្តិចអីចឹងណាហើយនឹងការគិតពិចារណាជាពិសេសបេះដូងដើម្បីមើលពីចរិតមនុស្សដែលនឹងចូលមកយ៉ាងនិយាយថាដែលមកចែចង់ឬក៏ចាប់អារម្មណ៍អ្នកទាំងអស់គ្នាណាអញ្ចឹងខ្ញុំឃើញថានឹងមានការចាប់ផ្ដើមថ្មីនៅក្នុងជីវិតគូជីវិតស្នេហារបស់អ្នកគ្នាហ្នឹងណា okay តើមានអ្វីទៀតសម្រាប់អ្នកដែលឃើញវីដេអូមើលវីដេអូនេះសូមអរគុណមានស្លឹកបៀ The Magician មានស្លឹកបៀ The Magician នេះគឺមើលទៅឃើញថាអ្នកនរគ្នាមានជំនឿចិត្តលើខ្លួនឯងច្រើនជំនឿចិត្តហ្នឹងគឺថាអ្នកនរគ្នាមានសមត្ថភាពមាននៅដងមានទេពកោសលអាចធ្វើអ្វីបានក៏បានដែរ okay ជាមួយនឹងស្លឹកបៀ The Magician ហ្នឹងគឺថាគាត់មើលដៃខ្លួនឯងហើយដូចរបៀបឃើញនេះមានមោទនភាពខ្លាំងមែនតើអញ្ចឹងនេះគឺថាជាមនុស្សម្នាក់ដែលឃើញនៅតម្លៃឃើញនៅដងឃើញនៅទេពកោសលឬក៏ឃើញនៅសមត្ថភាពរបស់ខ្លួនឯងឬក៏ឃើញនៅរូបសម្រស់របស់ខ្លួនឯងហើយខ្លួនឯងស្អាតអីមិនចឹងណាហ្នឹងហើយអញ្ចឹងគឺដូចរបៀបថាដូចគ្នាដែរគឺគាត់អ្នកនរគ្នាអាចជឿជាក់ថាអ្នកនរគ្នាអាចធ្វើអ្វីក៏បានអ្នកនរគ្នាអាចកែប្រែជីវិតឬក៏កែប្រែវាសនារបស់អ្នកនរគ្នានឹងអីចឹងទៅ okay មានស្លឹកបៀ The Magician នឹងចូលមកតើមានអ្វីទៀតអថ្ងៃចេះតែដូរហើយចឹងទៅមុខអត់ស្អាត okay មានអាមួយនេះមានអូស្លឹកបៀ Page of Swords អ្នកនរគ្នាឃើញស្លឹកបៀហ្នឹងឡើងធ្វើឲ្យខ្ញុំញញឹមដែរឃើញពេញមកវីដេអូទៅពេលហ្នឹងឯងខ្ញុំញញឹមចេញថ្មិញច្រើនគឺថាពេលខ្លះពេលជួបនៅមនុស្សដែលសប្បាយចិត្តឬក៏ មាននៅចំណងចំណូលចិត្តចឹងណាក៏ធ្វើឲ្យយើងដូចវាថាសប្បាយចិត្តទៅតាមដែរឃើញទេគឺនេះអ្នកទាំងអស់គ្នាអាចថាចូលពេលមួយឬក៏អ្នកគ្នាមានថាពលមួយដែលភ្លឺតែរីករាយឲ្យដែលវ័យក្មេងជាពិសេសឃើញទេ Page of Swords តំណាងឲ្យការរៀនតំណាងឲ្យការចាប់ផ្ដើមកម្មសិក្សាឬក៏ធ្វើអ្វីមួយថ្មីទៅចាប់ផ្ដើមហ្នឹងហើយអ្នកគ្នាអាចនិយាយថាមានថាពលមួយដែលវ័យក្មេងដែលគួរឲ្យស្រឡាញ់ឬក៏ល្អអញ្ចឹងទៅដែលធ្វើឲ្យគេសោចឬក៏ញញឹមទៅតាមអីចឹងណាហ្នឹងហើយ okay គឺតាំងពីម្សិលមិញមកម្សិលមួយថ្ងៃអ្នកនរគ្នាគឺខ្ញុំផ្ដាសាយហើយហូសបោញរហូតតែថ្ងៃហ្នឹងរៀងធូរឯងអញ្ចឹងទៅគឺអត់ដូចរបៀបញញឹមអត់ចេញប៉ុន្តែឃើញផ្លិតបៀ Page of Swords ហ្នឹងមកធ្វើឲ្យដូចវាថាញញឹមចេញបានមកវិញសោចបានវិញខ្លះតើមានអ្វីសម្រាប់អ្នកដែរមកឃើញនេះសូមអរគុណមានស្លឹកបៀ Ace of Pentacle មានស្លឹកបៀនេះគឺល្អអ្នកនរគ្នាឃើញអីនឹងមានការចាប់ផ្ដើមអីថ្មីមួយចូលមកមួយទៀតអីឃើញអ្នកនរគ្នាមានស្លឹកបៀ Ace មកពីរដងហើយបើសិនជាអ្នកនរគ្នាមានសំណួរអីមួយជាពិសេសពាក់ព័ន្ធជាមួយនឹងរឿងការងារអីចឹងណាគឺថាល្អអ្នកនរគ្នាបានធ្វើល្អឬក៏បើសិនជាអ្នកនរគ្នាចង់ដាក់សុំអីមួយហ្នឹងគឺអ្នកនរគ្នានិយាយថាទៅដាក់សុំទៅ okay នេះគឺជាឱកាសធំមួយល្អដែលអ្នកនរគ្នាគួរតែចងចាប់ឲ្យបានមែនតែនហើយនេះដូចគ្នាដែរសំណួរហ្នឹងភាគច្រើនគឺចម្លើយមកចម្លើយល្អហ្នឹងហើយនិយាយឲ្យខ្លីគឺចេញស្លឹកវាល្អល្អច្រើនមែនតែនសម្រាប់វីដេអូមួយនេះអញ្ចឹងអ្នកទាំងអស់គ្នាអាចជឿជាក់ទៅលើសំណាងល្អរបស់អ្នកគ្នាបានឬក៏ជោគជ័យនៃរឿងអ្វីមួយហ្នឹងអ្នកគ្នាមិនមែនដូចថាអត់ប្រឹងធ្វើអីឲ្យគាត់តែជឿជាក់អីគឺត្រូវខំប្រឹងធ្វើដូចគ្នាដែររាល់រឿងរ៉ាវទាំងអស់ការដោះបៀហ្នឹងទាយហ្នឹងគឺល្អហើយប៉ុន្តែបើសិនជាអ្នកគ្នាអត់ខំប្រឹងធ្វើព្យាយាមដូចនៅពេលដែលអ្នកគ្នាឃើញវីដេអូហ្នឹងគឺវាក៏នឹងអត់អាចចេញនៅលទ្ធផលដូចគ្នាដែរអ្នកទាំងអស់គ្នាខ្ញុំឲ្យម៉ាក់ខ្ញុំទាយមើលថាតើអូខ្ញុំមើលទៅប្រឡងនឹងបានជាប់អត់គាត់ថាខំប្រឹងទៅបានហើយហ្នឹងហើយដល់ហើយខំប្រឹងទៅវាបានមែនដូចវាបែបហ្នឹងណាអញ្ចឹងគឺពេលខ្លះការដោះបៀហ្នឹងគឺឃើញបង្ហាញមកថាគឺអ្នកនរគ្នានឹងបានប៉ុន្តែអ្នកខ្លះទៀតគឺឃើញដឹងអញ្ចឹងហើយគឺអត់ធ្វើអីទាំងអស់គឺនៅស្ងៀមអញ្ចឹងហ្មងដូចវាថាចាំដេកចាំឲ្យលទ្ធផលល្អចូលមកឬក៏លុយចូលមកទាំងដែលខ្លួនឯងនឹងអត់ធ្វើអីដូចវាបែបហ្នឹងគឺវាអត់កើតទេអញ្ចឹងការដោះបៀហ្នឹងដូចគ្នាដែរស្លឹកបៀល្អមានឱកាសល្អមានរឿងរ៉ាវល្អចូលមកអ្នកនរគ្នាប៉ុន្តែបើសិនជាអ្នកនរគ្នាអត់ធ្វើអីអត់មានសកម្មភាពអីក៏វាអត់អាចកើតឡើងដែរដូចរបៀបថានេះគឺជាស្លឹកបៀដែលពាក់ព័ន្ធជាមួយនឹងថាពលរបស់អ្នកនរគ្នានៅក្នុងពេលហ្នឹងណា okay តើមានអ្វីទៀតមានស្លឹកបៀ Queen of Swords នេះស្លឹកបៀហ្នឹងអ្នកនរគ្នាគឺចិត្តមុះមុតខ្លាំងមែនតើហ្នឹងហើយនេះគឺជាអ្វីដែលអ្នកនរគ្នាត្រូវធ្វើឬក៏ត្រូវបង្ហាញគឺថាអ្នកទាំងអស់គ្នាជឿជាក់ហើយអង្គុយយ៉ាឃើញទេអង្គុយត្រង់ភ្លឹងឈរត្រង់ភ្លឹងអញ្ចឹងបាទខ្ញុំលើករបៀបថាចង់អង្គុយត្រង់តិចមុនហ្នឹងខ្ញុំអង្គុយបែបភ្នែកឲ្យខ្នងកោងអញ្ចេះឥឡូវចង់អង្គុយត្រង់អញ្ចេះវិញនៅគឺដូចរបៀបបែបហ្នឹងថាពលខ្លះដើម្បីកាយវិការឬក៏ការអង្គុយទង្វើរបស់យើងហ្នឹងវានឹងបង្ហាញមកពីអ្វីដែលយើងចង់បានឬក៏ចង់ធ្វើឬក៏យើងជាអ្នកណាអីចឹងទៅហ្នឹងហើយ okay បង្ហាញឲ្យដូចគ្នាដែរគឺថាយើងមានភាពជឿជាក់លើខ្លួនឯងណាការដែលអង្គុយត្រង់ធ្វើអ្វីត្រង់ត្រង់និយាយច្បាស់ច្បាស់ហ្នឹងគឺវាបែបហ្នឹងហើយនៅក្នុង interview នៅពេលទៅសម្ភាសការងារការអីអស់ហ្នឹងភាគច្រើនគឺគេនឹងមើលនៅទង្វើរបស់យើងថាតើយើងនិយាយត្រង់អង្គុយឲ្យត្រង់ឬក៏និយាយអីច្បាស់ច្បាស់អត់ហ្នឹងដូចបែបហ្នឹងហើយអារឿងហ្នឹងគឺខ្ញុំត្រូវខំប្រឹងធ្វើបន្តិចវឹកហាត់ខ្លួនឯងឲ្យបានល្អព្រោះអីសម្ភាសពេលខ្លះគឺខ្លាចដែរណាខ្ញុំនិយាយចឹងដូចដែលអ្នកគ្នាបានអ្នកណាដែលស្គាល់ខ្ញុំគឺខ្ញុំនិយាយអាហ្នឹងខ្មែរហ្នឹងហើយអាហើយពេលខ្លះខ្ញុំភ្លេចពាក្យហ្មងគឺភ្លេចពាក្យខ្មែរយូរយូរទៅហ្នឹងហើយអញ្ចឹងហេវត្តសុភាហ្នឹងគឺសុភាប្រាំងសឹងរៀងគ្រាន់បើបន្តិចពួកខ្ញុំនៅប្រាំងចឹងគឺនឹងលឺពាក្យប្រាំងរាល់ថ្ងៃណាបន្តមកមានស្លឹកបៀ The Star អ្នកនរគ្នានេះគឺជាស្លឹកបៀដែលល្អហើយមានថាពល Aquarius ចូលមកស្លឹកបៀ The Star នេះគឺតំណាងឲ្យថាមើលទៅគឺអ្នកនរគ្នាមាននៅចិត្តស្ងប់ស្ងាត់នៅក្នុងចិត្តរបស់អ្នកទាំងអស់គ្នាភាពស្ងប់ស្ងាត់ណា okay ហើយដូចគ្នាដែរគឺអ្នកទាំងអស់គ្នា នឹងមាននៅការទទួលស្គាល់ហ្នឹងហើយជាមួយនឹងស្លឹកបៀនឹងមានការទទួលស្គាល់មានក្តីស្រឡាញ់ពីកន្លែងការងារពីមេពីអីហ្នឹងចឹងទៅឬក៏ពីអ្វីមួយសំខាន់មែនតើជាមួយនឹងស្លឹកបៀហ្នឹងគឺរបៀបថាអ្នកនរគ្នាមាននៅភាពស្ងប់ស្ងាត់នៅក្នុងចិត្តឃើញគឺដៃគាត់ដាក់អញ្ចឹងណាហើយគឺបិទភ្នែកឲ្យមានពន្លឺចាំងលើក្បាលគាត់មកហ្នឹងហើយគឺដូចថាមានថាពុំមួយខ្ញុំជឿដូចនិយាយថាចាខ្ញុំជឿជាក់ទៅលើចក្រវាលឬក៏ទៅលើទេវតាអីអស់ហ្នឹងអញ្ចឹងទៅមានស្លឹកបៀ the star ហ្នឹងចេញមកអ្នកទាំងអស់គ្នា okay ហើយស្លឹកបៀនេះបង្ហាញថាដូចគ្នាដែរគឺស្ថិរភាពនៅក្នុងចិត្តខ្ញុំសងទេ bye bye.